សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូពិសេសថ្មីមួយទៀតហើយពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរ touch របស់ Huawei Nova 3E Huawei Nova 3E គឺជាទូរស័ព្ទ smartphone របស់ Huawei ដែលមានអេក្រង់ឆកទូរស័ព្ទនេះគឺបែកកញ្ចក់ touch នៅផ្នែកខាងលើប៉ុន្តែដំណើរការ touch នៅតែដើរធម្មតាតោះកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាវីដេអូទាំងអស់គ្នា
Let's go. Turn up. Let's go.